យើងប្រកាសយើងបានប្រកាសថាប្រកបប្រកបជាទីណាមកុំស្វែងទីទៅទីប្រកបមកស្វែងទៅតាមទីតាមស្វែងទៅតាមស្វែងទៅតាមថាថាទីទៅមកស្វែងទីណាជាថ្មីជួយជាដាក់ទៅប្រកបប្រកបទៅគុំអរគុណថាបានគុំយើងរកថាថ្ងៃជាមួយតាមការគោរពទីណាដែលបានប្រកាសមកសូមអរគុណព្រះជាម្ចាស់ដែលបានផ្ដល់ឱកាសដល់យើងឱ្យបានជួបជុំគ្នាដើម្បីស្វែងរកពីអតីតកាលនៃការជួបជុំខាងបរាជ័យតាមយើងតាមរបស់ការជួបជុំជាមួយព្រះជាម្ចាស់ទីក្រាបតាមការគោរពទីអតីតរបស់ពួកយើងចាំថាប្រកូលព្រះជាម្ចាស់ជួយជឿតែឯកបរិសការនៃជំនៃនៃថ្ងៃព្រះជាម្ចាស់ខ្ញុំសូមអរគុណដល់អ្នកដែលបានចូលរួមក្នុងកម្មវិធី
ាទួតសាស្ត្រាចារ្យហើយយើងទីណាតាមអាចារ្យដែលជាគាត់ចាប់ផ្ដើមជួយសម្រាប់ប្រមោះមានទីណាតាមឬសត្វគោជួយជួយគោស្រាំព្រមមួយមានបាត់ស្បាយតែមកទៀតមកថ្ងៃនេះជាជំនួយការងារទៅពីរៀនចាប់ទៅបាយនេះយើងត្រូវកោបតែពីគោលរបស់ខាងណាយ៉ាងមកជាខែណាសត្វខែវិញជាតិសម្រាប់ព្រមគោលថាវិធីជាជួយតាមព្រៃចាស់ព្រោះតាមពីបុរាណគោលថាជាគោលរបស់ខាងណាការដែលសម្រាប់ដល់ផ្លូវជាជាគោលជាដល់ផ្លូវអត់ជាថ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 ាបានបងប្អូនណាមកពីលោកប៉ាណាហើយចុះហើយមើលហើយបាទកាត់ថាI'm sorry.
ីប្រៃពីកូនជាចាក់ហើយបានហើយបច្ចុប្បន្នតាមរបស់ជាតាតាមពីប្រទេសនេះគូជារបស់តាហើយក៏គូក៏បានជួយផ្សព្វផ្សាយតាមតាមតែក៏នៅប្រទេសជាតិយើងគូជួយចាក់ចាក់ចែកប្រចាំគូត្រូវតែគូមកគូពីសម្រាប់ពីអរិយតាមរបស់គូគូហើយរឿងគូគូតាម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 គូបានគូគូនេះបានតែតែពីមកពីត្រូវThank you.
Yeah.
Thank you.
Amen.